đấy, nhưng mà nó kia mình không được luôn với đi mua ở đây. ចៅអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនខណៈនេះដែរនាងខ្ញុំកំពុងមានវត្តមាននៅក្នុងទីតាំងសកលវិទ្យាល័យអន្តរជាតិចាត់នៅថ្ងៃនេះសកលវិទ្យាល័យអន្តរជាតិបានជ្រើសរើសយកថ្ងៃទី14កុម្ភៈដែលជាទិវានៃសេចក្តីស្រឡាញ់ដើម្បីប្រារព្ធនៅពិធីចែកបណ្ណសរសើរដល់និស្សិតឆ្នាំសិក្សាពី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 ព
មានរបស់បងបងប្អូនបងនិស្សិតក៏ដូចជាមេដាបៃតងអាណាព្យាបាលបុគ្គលិកសកលវិទ្យាល័យអន្តរជាតិយ៉ាងច្រើនកកចាចង់ដឹងឲ្យកាន់តែច្បាស់សូមងាកទៅចាប់អារម្មណ៍ជាមួយនឹងទស្សនវិជ្ជាទាំងស្រុងដូចតទៅ